សួស្តីបងប្អូនថ្ងៃនេះសូមយកពេលដើរលេងជុំគ្រួសារម្ដងហើយមុននឹងដើរលេងពួកយើងជួទិញអីញ៉ាំសិនហើយបងប្អូនខ្ញុំសូមទោសផងនៅពេលដែលខ្ញុំវាយវីដេអូនេះហ่ะប្រហែលជាលឺសំឡេងគេជ្រួចគេដុតតែប្រថាថ្ងៃនេះគេដុតគេជ្រួចហើយមួយមុខនេះជាសំណពចិត្តរបស់ខ្ញុំឲ្យបងប្អូននៅខាងក្នុងនោះគឺសាច់ត្រីអញ្ចឹងសូមបងប្អូនទស្សនាទាំងអស់គ្នាបងប្អូនឥឡូវពួកយើងមកដល់ហើយហើយកន្លែងហ្នឹងខ្ញុំជិះកាត់ដល់ឡដងគណថាយើងមើលពីលើផ្លូវធំមកឃើញប៉ុន្តែយើងអត់ដឹងថារកកន្លែងណាចុះទៅបងប្អូនឥឡូវហ្នឹងកំពុងតែចុះទៅហើយនេះផ្លូវចុះហ្នឹងឯងបងប្អូនមានឃើញនោះទឹកនោះទឹកមើលពីលើទៅឃើញនេះពណ៌ឡើងបៃតងនោះប្រឡោះនោះពួកយើងបានមកដល់ក្រោមហើយបងប្អូនផ្លូវមិញមានអីយើងប្រយ័ត្នប្រយែងដែរយើងចុះមកតន្តិចដល់ឥឡូវនឹងកំពុងស្រឹងរត់ថាតើគួរដើរផ្លូវណាដើម្បីបានថតយកផ្ដិតយករូបភាពស្អាតស្អាតជូនបងប្អូនទស្សនាហើយបងប្អូនសូមមេត្តាជួយ like និង share វីដេអូខ្ញុំម្នាក់មួយផងអូខេអរគុណមកទឹកគេហូរណាជ្រិចជ្រិចជ្រិចណាMom? Oh, we get along the kind of, huh? Oh, yeah. Oh, no. The guy, oh. The clown.អូដល់ហើយមកទឹកថ្លាឃើញនឹងស្វង់បាតដីមនុស្សច្រើនដែរទៅនេះអូមកគេឆ្លងគេហាយឆ្លងទៅខាងណោអូគេស្ទួយត្រីទេណាត្រង់កន្លែងនេះខ្ញុំលួចថតលួចថតប្តីខ្ញុំណោមកគេថតរូបកូនគេក្រោយThank you.
យបងប្អូនសូមទោសផងវីដេអូនេះខ្ញុំអត់សូវបញ្ចូលសលេងច្រើនទេដោយសារតែនៅខាងក្រៅគឺដុតកញ្ជ្រួចច្រើនអញ្ចឹងថ្លង់ហើយត្រង់កន្លែងនេះប៉ាកូនគេនឹងកំពុងរកកន្លែងឡើងទៅវិញចឹងសម្រាប់ថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណបងប្អូនដែលតែងតែទស្សនាវីដេអូរបស់ខ្ញុំអូខេអរគុណច្រើន